ទូរទស្សន៍នឹងកិច្ចជន់នៅក្នុងប្រទេសកូរ៉េខាងត្បូងនិងជប៉ុនឯនេះវិញបានយល់ព្រមទៅលើកិច្ចព្រមព្រៀងប្តូររូបិយប័ណ្ណរយៈពេល 3 ឆ្នាំបន្ទាប់ពីការផ្អាករយៈពេល 8 ឆ្នាំ យោងតាមក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកូរ៉េខាងត្បូងបានឲ្យដឹងថាប្រទេសកូរ៉េខាងត្បូងនិងជប៉ុនកាលពីថ្ងៃព្រហស្បថ្មីបានយល់ព្រមបន្តកិច្ចព្រមព្រៀងប្តូររូបិយប័ណ្ណទ្វេភាគីរបស់ពួកគេឡើងវិញសម្រាប់រយៈពេល 3 ឆ្នាំនៅក្រោយកិច្ចព្រមព្រៀងនេះប្រទេសកូរ៉េខាងត្បូងនឹងត្រូវបានអនុញ្ញាតឲ្យផ្លាស់ប្តូររូបិយប័ណ្ណនៅក្នុងស្រុករបស់ខ្លួនដែលមានតម្លៃ10ពាន់លានដុល្លារសម្រាប់ចំនួ
សម្រាប់ចំនួនទឹកប្រាក់ដែលត្រូវគ្នានៃទឹកប្រាក់ត្រឡប់មកវិញជាកម្មសិទ្ធិរបស់ប្រទេសកូរ៉េខាងត្បូងក្រសួងកូរ៉េខាងត្បូងបាននិយាយថាកិច្ចព្រមព្រៀងប្តូររូបិយប័ណ្ណជាមួយនឹងប្រទេសជប៉ុនត្រូវបានបន្តឡើងវិញបន្ទាប់ពីការផ្អាករយៈពេល8ឆ្នាំយ៉ាងណាក្តីក៏មានការលើកឡើងតែកិច្ចព្រមព្រៀងជាមួយប្រទេសជប៉ុនកូរ៉េខាងត្បូងបានឈានដល់កិច្ចសន្យាផ្លាស់ប្តូររូបិយប័ណ្ណចំនួន9ដែលមានតម្លៃជាង138,000,000,000ដុល្លារ